អ្នកឧកញ៉ាគិតមេងអបអសាទរជួរឧត្តមភរិយាក្រោយខ្លាយទៅជាប្រធានសមាគមសិល្បករខ្មែរអាណត្តិថ្មី We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកអ្នកឧកញ៉ាគិតមេងអគ្គនាយកក្រុមហ៊ុន Royal Group បានចេញសារអបអរសាទរនៅលើបណ្ដាញសង្គមនិងមានមោទកភាពក្រៃលែងទៅដល់ឧត្តមភរិយាក្រោយលោកជំទាវអ្នកឧកញ៉ាម៉ៅចំណានជាប់ឆ្នោតជាប្រធានសមាគមសិល្បករខ្មែរអាណត្តិទី6ដែលទទួលបានសម្លេងគាំទ្ររហូតដល់ទៅ527សម្លេងស្មើនឹង 93% ខណៈដែលចំនួនអ្នកបោះឆ្នោតចូលរួមសរុបចំនួន600នាក់កាលពីថ្ងៃទី2ខែឧសភាឆ្នាំ2024នៅថ្ងៃដដែលនោះដែរអ្នកឧកញ៉ាគិតមេងបានបង្ហោះសារនៅលើបណ្ដាញសង្គមផ្ទាល់ខ្លួនរបស់អ្នកឧកញ៉ាបែបនេះថាថ្ងៃនេះជាពេលវេលាដ៏មានន័យនិងចងចាំសម្រាប់គ្រួសារយើងដោយសារភរិយារបស់ខ្ញុំម៉ៃចំណានឈានជើងចូលទៅកាន់ទូរទស្សន៍ដ៏មានតម្លៃជាប្រធានសមាគមសិល្បករខ្មែរបេះដូងរបស់ខ្ញុំលោតញាប់ជាមួយនឹងមោទនភាពនិងការដឹងគុណជាខ្លាំងចំពោះការគាំទ្រឥតងាករេនិងសញ្ញាឆ្នោតដែលយើងទទួលបានពីគ្រប់ទិសទីក្នុងការធ្វើដំណើររួមគ្នាមួយនេះដោយមានការគាំទ្រពីសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនខ្ញុំនឹងជួយអូនចំណានដោយស្មោះអស់ពីចិត្តព្រមទាំងត្រៀមខ្លួនរួចជាស្រេចក្នុងការផ្តល់ការគាំទ្រឥតងាករេដើម្បីភរិយារបស់ខ្ញុំជាប្រធានសមាគមសិល្បករខ្មែរអ្នកឧកញ៉ាគិតមេងបានបន្តទៀតថាយើងមិនត្រឹមតែបដិញ្ញាចិត្តក្នុងការដឹកនាំប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយបន្ថែមនិងលើកស្ទួយសហគមន៍សិល្បករខ្មែរដោយក្តីមេត្តាដោយការលះបង់កម្លាំងកាយចិត្តនិងប្រកបដោយបរិយាប័ន្នយើងមានមោទនភាពយ៉ាងខ្លាំងដែលយើងទទួលបានឱកាសបំពេញការងារមានប្រយោជន៍និងតំណាងឲ្យសិល្បកររបស់យើងជាមួយនឹងភាពសុតិធិរិយជំនេះដែរនឹងការតាំងចិត្តគ្មានដែនកំណត់យើងចាប់ផ្ដើមធ្វើដំណើរលើវិស័យមួយនេះដោយដឹងថាយើងរួមគ្នាយើងអាចបង្កើតអនាគតដ៏ត្រចះត្រចង់និងរស់រវើកសម្រាប់សិល្បករខ្មែរនៅកម្ពុជា We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក